បាឡូណានាងជាទីមេត្រី19ឆ្នាំមុនគឺនៅថ្ងៃទី13ខែកក្កដាឆ្នាំ1999នាដការីរបាំព្រះរាជទ្រព្យដ៏ល្បីល្បាញមួយរូបគឺអ្នកស្រីពិសិដ្ឋពីលីកាបានស្លាប់បាត់បង់ជីវិតបន្ទាប់ពីឃាតករបាញ់សម្លាប់ទៅលើអ្នកស្រីចំនួន3គ្រាប់នៅគ្រាដែលអ្នកស្រីកំពុងចូលហាងលក់កង់មួយកន្លែងនៅក្បែរផ្សារអូរស័យក្រុងភ្នំពេញ3ខែក្រោយមកទស្សនាបតីបារាំងមួយឈ្មោះ L'Express បានចុះផ្សាយដោយផ្អែកទៅលើផុសតាងមួយចំនួនថាភរិយារបស់លោកហ៊ុនសែនគឺអ្នកស្រីប៊ុនរ៉ានីហ៊ុនសែនតែម្ដងជាអ្នកនៅពីក្រោយនៃការបញ្ជាឲ្យបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីលីកាដោយសារភ្លើងប្រច័ណ្ឌស្នេហាត្រីកោណតើរឿងរ៉ាវនោះមានដំណើរដើមទងយ៉ាងណាលោកជុនច័ន្ទបុតមានសេចក្តីរាយការណ៍មួយជូនលោកអ្នកនាងដូចតទៅខែកក្កដាអាចចាត់ទុកថាជាខែមួយដែលមានព្រឹត្តិការណ៍បាញ់សម្លាប់ជនល្បីឈ្មោះនៅកម្ពុជាគួរឲ្យកត់សម្គាល់លោកហូសុកអតីតរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងមន្ត្រីមួយចំនួនរបស់គណៈបកហ្វុនស៊ិនពេជ្រដូចជាលោកចៅសម្បត្តិហៅងើលោកគ្រូយឿមជាដើមត្រូវបានគេបាញ់សម្លាប់ក្នុងអំឡុងពេលរដ្ឋប្រហារកាលពីថ្ងៃទី5-6ខែកក្កដាឆ្នាំ1997អ្នកស្រីពិសិដ្ឋពីលីកាសិល្បករនីដ៏ល្បីឈ្មោះត្រូវបានគេបាញ់សម្លាប់នៅថ្ងៃទី6ខែកក្កដាឆ្នាំ1999លោកបណ្ឌិតកែមលីអ្នកវិភាគដ៏ល្បីល្បាញត្រូវគេបាញ់សម្លាប់នៅថ្ងៃទី10ខែកក្កដាឆ្នាំ2016ពួកគាត់ទាំងនោះត្រូវមហាជនគោរពស្រឡាញ់ហើយចាត់ទុកមរណភាពរបស់ពួកគាត់ថាជាការបាត់បង់ធនធានជាតិដ៏កម្រទោះបីជាពួកគាត់ត្រូវគេបាញ់សម្លាប់ខ្លះអស់រយៈពេល21ឆ្នាំខ្លះ19ឆ្នាំនិងខ្លះទៀត2ឆ្នាំទៅហើយក្តីក៏អាជ្ញាធរនៅតែមិនទាន់វែកមុខរកឃាតករពិតដើម្បីផ្ដល់យុត្តិធម៌ដល់ពួកគាត់និងគ្រួសារនៅឡើយតើអាជ្ញាធរពិតជាខ្វះសមត្ថភាពឬមួយក៏អ្នកសម្លាប់ឬបញ្ជាឲ្យសម្លាប់គឺជាមេធំរបស់អាជ្ញាធរនោះតែម្ដងលើកលែងតែរឿងរ៉ាវអ្នកស្រីពិសិដ្ឋពីលីកាអ្វីត្បិតតែមានការសង្ស័យថាអ្នកនៅពីក្រោយឃាតកម្មទាំងនេះគឺជាមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលក៏ដោយក៏នៅមិនទាន់មាននរណាម្នាក់ហ៊ានបញ្ចេញឈ្មោះដោយមានភ័ស្តុតាងអមជាមួយជាសាធារណៈនៅឡើយក្នុងករណីអ្នកស្រីពិសិដ្ឋពីលីកាវិញទស្សនាវដ្តី Express នៅក្នុងអត្ថបទមួយដែលមានចំណងជើងជាភាសាបារាំងថា Révélation sur un crime d'État ដែលប្រែថាការលាតត្រដាងនៅអក្រិតកម្មដែលបង្កឡើងដោយភ្នាក់ងាររដ្ឋចុះផ្សាយកាលពីថ្ងៃទី7ខែតុលាឆ្នាំ1999បានចោទចំតែម្ដងថាអ្នកស្រីប៊ុនរ៉ានីភរិយារបស់លោកហ៊ុនសែនគឺជាអ្នកបញ្ជាឲ្យគេសម្លាប់អ្នកស្រីពិសិដ្ឋពីលីកាទស្សនាវដ្តីហ៊ានចុះផ្សាយបែបនេះដោយផ្អែកទៅលើភ័ស្តុតាងមួយចំនួនដូចជាសៀវភៅកំណត់ហេតុរបស់អ្នកស្រីពិសិដ្ឋពីលីការៀបរាប់រឿងរ៉ាវស្នេហារបស់នាងជាមួយលោកហ៊ុនសែនកំណាព្យឌឺដងស្នេហាសរសេរដោយដៃផ្ទាល់របស់លោកហ៊ុនសែនផ្ញើទៅអ្នកស្រីពិសិដ្ឋពីលីកាដែលទស្សនាវដ្តីអះអាងថាពិតជារបស់លោកហ៊ុនសែនមែនបន្ទាប់ពីទស្សនាវដ្តីផ្ទៀងផ្ទាត់ជាមួយសំណេរដៃដទៃទៀតរបស់លោកហ៊ុនសែនការសម្ភាសជាមួយសាក្សីដែលអះអាងថាអ្នកស្រីពិសិដ្ឋពីលីកាផ្ទាល់ជាអ្នកប្រាប់មុននឹងក្រោយការបាញ់ប្រហារថាគឺភរិយាលោកហ៊ុនសែនជាអ្នកបញ្ជាឲ្យសម្លាប់និងវត្ថុតាងមួយចំនួនទៀតដែលលោកហ៊ុនសែនបន្សល់ទុកនៅផ្ទះមួយនៅតាខ្មៅទីដែលលោកហ៊ុនសែនណាត់ជួបរួមស្នេហាជាមួយអ្នកស្រីពិសិដ្ឋពីលីកាទាំងលោកហ៊ុនសែននិងភរិយាលោកបានបដិសេធការចុះផ្សាយចោទប្រកាន់របស់ទស្សនាវដ្តី Expressហើយថែមទាំងចោទតបទៅវិញថាការចុះផ្សាយរបស់ទស្សនាវដ្តីគឺមានចេតនានយោបាយរៀបចំឡើងដោយក្រុមលោកសំរងស៊ីត្បិតប្អូនថ្លៃស្រីរបស់លោកសំរងស៊ីធ្វើការនៅទស្សនាវដ្តី Express នេះលោកហ៊ុនសែនថែមទាំងគំរាមប្តឹងទស្សនាវដ្តីពីបទបរិហាកេរថែមទៀតផងអ្នកស្រីពិសិដ្ឋពីលីកាគឺជាសិល្បករនីដែលមានពហុជំនាញដ៏កម្រមួយរូបនៅកម្ពុជាអ្នកស្រីគឺជានាដការីរបាំព្រះរាជទ្រព្យដែលបានទទួលការបណ្ដុះបណ្ដាលពីសាកលវិទ្យាល័យវិចិត្រសិល្បៈដោយមានសម្រស់ល្អត្រកាលពីធម្មជាតិអ្នកស្រីក៏ជាតារាឯកភាពយន្តនិងជាតួសម្ដែងការ៉ាអូខេដ៏ពេញនិយមក្រៅពីនេះអ្នកស្រីក៏ចេះច្រៀងផងដែរអ្នកស្រីត្រូវខ្មាន់កំភ្លើងបាញ់ចំនួន3គ្រាប់កាលពីថ្ងៃទី6ខែកក្កដាឆ្នាំ1999នៅម្ដុំផ្សារឧរុស័យគ្រាដែលអ្នកស្រីកំពុងឈររកទិញកង់ជាមួយក្មួយស្រីអាយុ7ឆ្នាំម្នាក់
នៅក្នុងសិភៅកំណត់ហេតុដែលគេអះអាងថាជាស្នាដៃរបស់អ្នកស្រីពិសិដ្ឋពីលីកាសរសេរយ៉ាងលម្អិតរៀបរាប់ពីស្នេហាក្រៅអាពាហ៍ពិពាហ៍របស់នាងនិងលោកហ៊ុនសែននិងពីការបែកបាក់ពីលោកហ៊ុនសែនវិញព្រមទាំងពីការគំរាមដល់ជីវិតពីសំណាក់លោកស្រីប៊ុនរ៉ានីហ៊ុនសែនតាមការលួចឲ្យដឹងពីលោកហុកឡងឌីផងយោងតាមសិភៅកំណត់ហេតុនោះអ្នកស្រីពិសិដ្ឋពីលីកាសរសេរថាកាលពីថ្ងៃទី11ខែមេសាឆ្នាំ1999វេលាម៉ោង3រសៀលលោកហ៊ុនសែនទូរស័ព្ទប្រាប់នាងថាប្រពន្ធលោកហាមមិនឲ្យតាក់ទងជាមួយនាងទៀតឡើយនិងថាឲ្យបដិសេធរាល់រឿងរ៉ាវដែលកើតឡើងបន្ទាប់ពីបានទទួលទូរស័ព្ទផ្ដាច់ស្នេហ៍នេះមកអ្នកស្រីពិសិដ្ឋពីលីកាក្រំគ្រាបេះដូងហើយបង្ហាញពីការឈឺចាប់របស់នាងតាមការសរសេរក្នុងសៀវភៅកំណត់ហេតុជារៀងរាល់ថ្ងៃខ្ញុំតែងទន្ទឹងចាំទូរស័ព្ទស្ទើរបែកថ្លើមប្រមាត់ខ្ញុំកាត់ចិត្តមិនដាច់សោះខ្ញុំតែងអង្គុយសញ្ជប់សញ្ជឹងគិតខ្ញុំស្ទើរខ្លាចជាមនុស្សវិកលចរិតទៅហើយខ្ញុំបានសរសេរជាកំណាព្យបានយ៉ាងច្រើនឃ្លាដែលចេញពីចិត្តខ្ញុំស្រក់ទឹកភ្នែករាល់ថ្ងៃគិតឃើញតែរឿងជូរចត់ប្រចាំជីវិតទន្ទឹមនឹងចំបែងចិត្តត្បិតបែកបាក់ស្នេហ៍សិភៅកំណត់ហេតុក៏បានចុះថាលុយរបស់នាងនៅធនាគារកាណាឌីយ៉ាក៏ត្រូវគេបិទមិនឲ្យមានដំណើរការព្រោះមានបញ្ជាពីលោកស្រីប៊ុនរ៉ានីមិនអនុញ្ញាតឲ្យទេព្រោះគេថាគឺជាលុយរបស់ប្តីគេនាងបន្តថាទឹកប្រាក់សរុបចំនួន$200,000បើកបានតែ$50,000ស្នេហាក៏បែកបាក់ប្រាក់ក៏ត្រូវគេបង្កកបន្ថែមលើនេះជីវិតនាងក៏ត្រូវគេគំរាមកំហែងកំណត់ហេតុចុះថ្ងៃទី10ខែឧសភាឆ្នាំ1999ឲ្យដឹងថាម៉ោង 9:15 នាទីព្រឹកលោកអគ្គនាយកនគរបាលជាតិហុកឡុងឌីបានហៅខ្ញុំទៅជួបនៅគៀនស្វាយកន្លែងមួយស្ងាត់គឺភោជនីយដ្ឋានមួយគាត់បាននិយាយប្រាប់ថាឲ្យខ្ញុំកិច្ចខ្លួនទៅទីណាមួយរយៈសិនទៅព្រោះលោកជំទាវប៊ុនរ៉ានីហ៊ុនសែនកំពុងខឹងខ្លាំងណាស់ប៉ងដល់ផ្ដាច់ជីវិតខ្ញុំទៀតខ្ញុំភ័យណាស់តែនៅទប់ស្មារតីខំមាត់សម្រាប់ទឹកភ្នែកដោយមិននឹកស្មានថាខ្ញុំត្រូវចាញ់បោកគេធ្ងន់ធ្ងរដល់ថ្នាក់នេះសោះខ្ញុំបង់ចិត្តខ្លាំងព្រោះពុំបានលក់ខ្លួនជាមួយសម្ដេចហ៊ុនសែនទេគឺស្រឡាញ់គ្នាដូចប្តីប្រពន្ធតែខ្ញុំល្ងងពេកហើយដែលជឿសម្ដីគេព្រោះខ្ញុំពុំដែលចាញ់បោកអ្នកណាម្នាក់សោះនេះជាមេរៀនទី1ដែលធ្វើឲ្យខ្ញុំបានស្គាល់លើមនុស្សអស់សំនួនដែរខ្ញុំគិតថាមិនដឹងជាគេទុកឲ្យខ្ញុំរស់ឬក៏ឲ្យស្លាប់ទេព្រោះផែនដីនេះគេជាអ្នកគ្រប់គ្រងខ្ញុំមានតែព្រះនឹងធ្វើបន់ដើម្បីសងទៅគេទប់ទល់ជាមួយគេតែប៉ុណ្ណោះ2ខែក្រោយមកគឺនៅថ្ងៃទី6ខែកក្កដាអ្នកស្រីពិសិដ្ឋពីលីកាក្នុងវ័យ34ឆ្នាំត្រូវគេបាញ់ចំ3គ្រាប់1គ្រាប់ធ្លាយពីខ្នងទៅពោះ2គ្រាប់ទៀតបៀមជាប់នៅខ្នងអ្នកស្រីត្រូវបងប្អូនដឹកទៅព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតជាបន្ទាន់គឺនៅតាមផ្លូវពីកន្លែងកើតហេតុទៅមន្ទីរពេទ្យនេះហើយដែលក្មួយស្រីរបស់អ្នកស្រីដែលរងរបួសដៃហើយដែលគេងទន្ទឹមនឹងអ្នកស្រីក្នុងរថយន្តដែរនោះអះអាងប្រាប់ទស្សនាវដ្តី Express ថាអ្នកស្រីពិសិដ្ឋពីលីកាខំត្រដរប្រាប់នាងថាគឺលោកស្រីប៊ុនរ៉ានីហ៊ុនសែនជាអ្នកទទួលខុសត្រូវក្នុងការបាញ់ប្រហារនេះការរៀបរាប់របស់ក្មួយស្រីអ្នកស្រីពិសិដ្ឋពីលីកាឈ្មោះសារ៉ែនសេរីមានស៊ីសង្វាក់គ្នាទៅនឹងការអះអាងរបស់លោកហេងពៅអតីតស្នងការនគរបាលរាជធានីភ្នំពេញនៅក្នុងបទសម្ភាសន៍ដោយឡែកមួយទៀតជាមួយទស្សនាវដ្តី Express លោកហេងពៅបញ្ជាក់ថារឿងរ៉ាវអំពីលោកជំទាវប៊ុនរ៉ានីជាអ្នកបញ្ជាឲ្យគេបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីលីកាគឺជារឿងពិតលោកហេងពៅប្រាប់ទស្សនាវដ្តី Express ថាក្នុងនាមជាអ្នកទទួលខុសត្រូវក្នុងការស្រាវជ្រាវអក្រិតកម្មកម្រិតធ្ងន់លោករកឃើញថាដំបូងឡើយលោកហុកឡុងឌីមានទំនាក់ទំនងជាមួយអ្នកស្រីពិសិដ្ឋពីលីកាបន្ទាប់មកលោកហុកឡុងឌីក៏ណែនាំអ្នកស្រីពិសិដ្ឋពីលីកាទៅលោកហ៊ុនសែនលោកហេងពៅប្រាប់ទស្សនាវដ្តី Express បន្តថាពេលរឿងនេះលេចឮដល់លោកស្រីប៊ុនរ៉ានីហ៊ុនសែនលោកស្រីខឹងជាខ្លាំងលោកហុកឡុងឌីក៏សន្យានឹងលោកស្រីប៊ុនរ៉ានីថាខ្លួននឹងបំបែកអ្នកស្រីពិសិដ្ឋពីលីកាពីលោកហ៊ុនសែនវិញឲ្យបានលោកហេងពៅផ្ដល់បទសម្ភាសន៍ទៅឲ្យទស្សនាវដ្តី Express នេះកាលពីខែសីហាឆ្នាំ2006គ្រាដែលលោកត្រូវគេដកតំណែងពេលនេះលោកហេងពៅកំពុងជាប់ឃុំឃាំងនៅពន្ធនាគារព្រៃសររាល់ពេលដែលទស្សនាវដ្តី Express ចុះផ្សាយរឿងរ៉ាវតាក់ទងទៅនឹងការបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីលីកាមន្ត្រីដែលស្និទ្ធនឹងគ្រួសារលោកហ៊ុនសែនតែងគំរាមប្តឹងជានិច្ច
ក៏ប៉ុន្តែរហូតមកទល់ពេលនេះលោកហ៊ុនសែននិងភរិយារបស់លោកមិនត្រូវបានគេដឹងថាបានដាក់ពាក្យប្តឹងទស្សនាវដ្តីនោះឡើយខាងទស្សនាវដ្តី Express វិញក៏នៅតែប្រកាន់ជំហរមិនងាករាយចំពោះអត្ថបទរបស់ខ្លួនហើយអះអាងថាខាងទស្សនាវដ្តីមានសម្ភារៈប្រើប្រាស់ផ្ទាល់ខ្លួនរបស់លោកហ៊ុនសែនមួយចំនួនដែលជាភស្តុតាងផ្សារភ្ជាប់លោកហ៊ុនសែនទៅនឹងស្នេហាលួចលាក់របស់លោកនិងអ្នកស្រីពិសិដ្ឋពីលីកាថែមទៀតផងទោះបីជា19ឆ្នាំបានកន្លងផុតទៅហើយយុត្តិធម៌សម្រាប់អ្នកស្រីពិសិដ្ឋពីលីកានៅមិនទាន់មានពន្លឺអ្នកដែលដឹងរឿងរ៉ាវពិតភាគច្រើននៅមានជីវិតនៅឡើយក្នុងចំណោមនោះអ្នកខ្លះត្រូវជាប់ឃុំឃាំងអ្នកខ្លះទៀតគេទៅរស់នៅក្រៅប្រទេសមិនទាន់ហ៊ានចេញមុខនិយាយការពិតដើម្បីរក្សាសុវត្ថិភាពផ្ទាល់ខ្លួននិងគ្រួសារក្នុងខណៈដែលតួឯកតួអង្គផ្ទាល់ក្នុងរឿងឃាតកម្មនេះមួយចំនួនកំពុងតែមានអំណាចពេញដៃនៅឡើយទោះជាយ៉ាងណាក៏ដោយសាច់ញាតិរបស់អ្នកស្រីពិសិដ្ឋពីលីកាសច្ចាថាថ្ងៃណាមួយពួកគាត់នឹងមានឱកាសអាចលាតត្រដាងនៅរឿងរ៉ាវនានាពាក់ព័ន្ធនឹងឃាតកម្មនេះឲ្យសាធារណជនបានដឹងដោយផ្ទាល់ដើម្បីផ្ដល់យុត្តិធម៌ជូនអ្នកស្រីពិសិដ្ឋពីលីកាខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរី Washington